ភ្នាក់ផ្អើលអ្នកគ្រប់គ្រងសង្ស័យអង្គសកុនកញ្ញាពពោះកូនទី2ក្រោយឃើញរូបភាពខ្ទាតពោះចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំថ្មីៗនេះគេសង្កេតឃើញតារាចម្រៀងអង្គសកុនកញ្ញាបានចំណាយពេលដើរកំសាន្តជាមួយស្វាមីនិងកូនតូចរបស់ខ្លួនតាមតំបន់ទេសចរនានាយ៉ាងរីករាយរួមជាមួយនឹងការបង្ហោះរូបភាពដ៏ស្រស់ស្អាតជាច្រើនដល់អ្នកគាំទ្រផងដែរអ្វីដែលក៏សម្គាល់ក្នុងឈុតសម្លៀកបំពាក់រលុងមួយឈុតនេះមានការសង្ស័យថាតារាចម្រៀងរូបនេះកំពុងពពោះកូនទី2តាមរយៈរូបភាពទាំងនេះគេសង្កេតឃើញថាអក្សរគុណកញ្ញាមានពោះខ្ទាតធំប្លែកទោះបីជានាងលែងស្ទើរពាក់អាវបែបរលុងដែលគេសង្ស័យថានាងអាចនឹងពពោះកូនទី2ពេលនេះដែរកូនប្រុសទី1អូនឆូលីក៏មានវ័យជាង7ខែហើយកន្លងមកអង្គសកុនកញ្ញាធ្លាប់លើកឡើងថានាងចង់បានកូនច្រើនដូចនេះបើតាមវ័យតារាចម្រៀងអង្គសកុនកញ្ញាអាចនឹងសម្រុកយកកូនទី2ក៏ថាបានថ្មីត្បិតមានស្វាមីនិងកូនក៏ពិតមែនអង្គសកុនកញ្ញានៅតែទទួលបានការគាំទ្រពីសំណាក់យុវ័យក្រោយពីនាងវិលចូលសិល្បៈវិញក្នុងនោះអង្គសកុនកញ្ញាកាន់តែក្តោបបានការងារថ្មីៗជាច្រើនដែលមានទាំងចម្រៀងនិងការថតស្ពតពាណិជ្ជកម្មជាបន្តបន្ទាប់បាននិយាយពីការលេងស្ទីលតែងខ្លួនរបស់នាងវិញក៏កាលិបនិងទាន់សម័យផងដែរអង្គសកុនកញ្ញាក៏ត្រូវបានអ្នកគាំទ្រសរសើរថាជាតារាដែលជោគជ័យទាំងព្រមមិនថាការងារនិងស្នេហាជាក់ស្ដែងស្វាមីរបស់នាងលោកអង្គសុកលីតែងតែលើកទឹកចិត្តដល់រូបនាងនៅពេលនាងមានបញ្ហានានាកើតឡើងចាប្រិមិត្តដឹងហើយថាអ្នកនាងអង្គសុកុនកញ្ញាគឺជាតារាចម្រៀងមួយរូបដែលល្បីល្បាញនៅស្ថិតនៅក្នុងព្រឹត្តិការណ៍រស្មីហងមាសផងដែរបើទោះបីជាអ្នកនាងរៀបការរួចហើយមានកូនមួយទៅហើយក្ដីក៏ប្រជាប្រិយយុភាពរបស់អ្នកនាងមិនស្រកផងដែរគឺនៅតែមានការគ្រប់គ្រងកាន់តែកើនឡើងហើយមួយរយៈនេះឃើញថាអ្នកនាងមានដំណើរកំសាន្តជាមួយគ្រួសារពោពេញទៅដោយសេចក្តីសុខនិងសុភមង្គលតែអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងមានបន្ទើសង្ស័យនោះនៅពេលដែលអ្នកនាងពាក់អាវរលុងក៏ឃើញថាមានពោះខ្ទាតជាងមុនមិនដឹងថាអ្នកនាងកំពុងតែពពោះកូនក្នុងទីទី2នេះបន្តទៀតឬក៏យ៉ាងណានោះទេបើសិនជាមានការអាប់ដេតបន្ថែមនោះនេះខ្ញុំនឹងលើកជូនយកមកបង្ហាញផងដែរចាតាកតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នេះខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពីសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា